សូមស្វាគមន៍មិត្តអ្នករៀនភាសាអង់គ្លេសទាំងអស់គ្នាអញ្ចឹងថ្ងៃនេះយើងមកសិក្សាអំពី Phrasal Verb បាទអញ្ចឹង Phrasal Verb Phrasal Verb នេះយើងហៅថា clear កិរិយាសព្ទអញ្ចឹងPhrasal យើងប្រែថាសព្ទបាទ clear verb នេះគឺជាកិរិយា Phrasal Verb យើងថា clear កិរិយាសព្ទអញ្ចឹងយើងមកដឹងអំពីមួយចំនួននេះគឺជា s បាទតើ s នេះវាជា Phrasal Verb ឬក៏ជា verb បាទអញ្ចឹងវាគឺជាverb s នេះគឺជា verb ដែលយើងប្រែថាអំពីឬក៏ធ្វើកិច្ចការបាទអញ្ចឹងយើងប្រែបាន3ហ្នឹងអំពើធ្វើកិច្ចការអញ្ចឹងបានន័យថា x ហ្នឹងយើងប្រែថាការធ្វើទៅលើការងារអ្វីមួយដែលយើងបានធ្វើហ្នឹងបាទអញ្ចឹងយើងចង់ដឹងអំពី clear នៃកិរិយាសព្ទអញ្ចឹង clear កិរិយាសព្ទវាមិនទៅអញ្ចឹងដូចជាឧទាហរណ៍ ACTX up បាទ x up នឹងយើងប្រែថាម៉េចយើង x up នឹងហើយដែលយើងហៅថា clear កិរិយាសព្ទ x up ដែលយើងហៅថា clear កិរិយាសព្ទបាទនេះវាគឺជា verb និង Phrasal Verb កាលណាយើងភ្ជាប់គ្នាទៅវាជា Phrasal Verb ដែល Phrasal Verb នឹងយើងប្រែថាម៉េចទៅបាទអញ្ចឹងសម្រាប់ x up នេះយើងប្រែថាធ្វើអាក្រក់ឬក៏ធ្វើខុសបាទយើងប្រែថាធ្វើអាក្រក់ឬក៏ធ្វើខុសបាទធ្វើអាក្រក់ឬក៏ធ្វើខុសចឹងយើងដឹងហើយ x up ប្រែថាធ្វើអាក្រក់ឬក៏ការធ្វើខុសនឹងដែលយើងហៅថា Phrasal Verb អញ្ចឹងយើងឧទាហរណ៍នៅប្រយោគរបស់យើងមួយមកបាទ example យើងឧទាហរណ៍នៅប្រយោគរបស់យើងអញ្ចឹងយើងសរសេរថាក្មេងស្រីនេះធ្វើខុសជានិច្ចពេលដែលឪពុករបស់គាត់មិននៅអញ្ចឹងយើងសរសេរថា that girl បាទ that girl always បាទ that girl always x up បាទ x up អញ្ចឹងក្មេងស្រីនេះតែងតែធ្វើខុសយ៉ាងណាក្មេងស្រីនេះតែងតែធ្វើខុសនៅពេលដែលឪពុករបស់គាត់មិននៅ when បាទនៅពេលដែលឪពុករបស់នាង when her បាទអញ្ចឹង when her father is always បាទអញ្ចឹងនេះគឺជាប្រយោគខ្ញុំឧទាហរណ៍ឲ្យយើងមើលទាំងអស់គ្នាបាទអញ្ចឹងthis girl always ends up when her father is always អញ្ចឹងថាក្មេងស្រីនេះដែលអញ្ចឹងខ្ញុំបកប្រែមកក្មេងស្រីនេះតែងតែធ្វើខុសបាទតែងតែធ្វើខុសជានិច្ច
តែងតែធ្វើខុសជានិច្ចនៅពេលបាទនៅពេលដែលឪពុករបស់នាងមិននៅបាទអញ្ចឹងគ្រប់ពេលជានិច្ចបាទអញ្ចឹងសម្រាប់មេរៀននេះអញ្ចឹងខ្ញុំនឹងធ្វើការបញ្ចូលម្ដងទៀតអញ្ចឹង Phrasal Verb បានន័យថាមានពីពាក្យឡើងទៅជាប់គ្នាដល់ពីពាក្យភ្ជាប់គ្នាបាទនឹងដែលយើងហៅថា Phrasal Verb អញ្ចឹងសំអេកនេះយើងប្រែថាអំពីធ្វើឬក៏កិច្ចការអញ្ចឹងគាត់ធ្វើកិច្ចការអ្វីមួយខុសឬត្រូវយើងអត់ដឹងដែរអញ្ចឹងដែលពាក្យនេះខ្ញុំឧទាហរណ៍ថាវាគឺជា verb បាទអញ្ចឹង egg នេះវាគឺជា verb ដល់ពីពាក្យនេះដែលយើងហៅថា phrasal verb បាទ phrasal verb ដែលយើងហៅថា phrasal verb x up និង phrasal verb x up ហ្នឹងវាជា phrasal verb ណាពីពាក្យឡើងទៅបាទអញ្ចឹងឧទាហរណ៍ This girls always x up when x up កិច្ចការយើងទៅថែម s when her father is always បាទថាក្មេងស្រីនេះតែងតែធ្វើខុស x up តែងតែធ្វើខុសនៅពេលដែលឪពុករបស់នាងមិននៅបាទយើងគាត់ធ្វើខុសគ្រប់ពេលដែលពេលដែលឪពុករបស់គាត់មិននៅបាទ always តែងតែ okay I'm sorry away នៅកន្លែងនេះ away បាទមិននៅ away យើងនៅពេលដែលឪពុករបស់នាងមិននៅយើងគ្រប់ពេលដែលឪពុករបស់នាងមិននៅនោះគាត់តែងតែធ្វើខុសបាទអញ្ចឹងសម្រាប់ clear កិរិយាសព្ទ phrasal verb ខ្ញុំសូមបញ្ចប់ទៅត្រឹមនេះរាល់កំហុសឆ្គងយ៉ាងណានោះក៏សូមខន្តីនិងអភ័យទោសពីសំណាក់បងប្អូនអ្នករៀនភាសាអង់គ្លេសទាំងអស់គ្នាបាទអញ្ចឹងក៏សូមអរគុណនិងសូមគោរពលា